ទាំងអស់ទាំងមកពីខាងកំពង់ចាមក្តីនៅខាងបាត់ដំបងក្តីខាងកន្លែងផ្សេងផ្សេងសំទោសឬថារបៀបអស់ទេដូចថាពីកន្លែងផ្សេងផ្សេងបើថាគ្រួសារមានច្រើនទីកន្លែងច្រើនខែទៀតដូច្នេះហើយសូមត្រៀមបាទត្រៀមយ៉ាងណាត្រៀមលក្ខណៈដែលមានជួបាយមានម៉ូតូមានឡានមានអីយករថយន្តយើងបញ្ចេញមកហើយអស់លោកដែលមានជួបាយរៀងរៀងខ្លួនជួយបញ្ចេញនឹងជួបាយរៀងខ្លួនយើងដើរស្មើជើងខ្លះម៉ូតូខ្លះឡានខ្លះទៅតាមអាធិត្រ័យបាទតែសពមានឡានការងារដែរអត់មានពេលទៀតមានឡានប្រសងមានឡានលោកចាមានឡានចាស់ព្រះជាចារីឯយើងបើបីបន្ទាប់មកយើងតាមអាធិត្រ័យយើងអាចដើរខ្លះអីខ្លះយើងទៅជាមួយគ្នាទៀតបាទអរគុណហើយសូមគូសេកសូមជួយទៀតThank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
con ở đây thấy giờ bỏ đã tăng nào mình. Thank you.
្